สำหรับกรมสายจะทำไมว่ามาการศึกษาใน Python Programming Language ในขณะเวลาคือยังแบนធ្វើការបង្កើតใน UDP Server ហើយនៅក្នុងវគ្គនេះគឺយើងនឹងធ្វើការបង្កើតបានใน UDP Client ដើម្បី connect ទៅកាន់ server អូខេដូច្នេះឥឡូវយើងធ្វើការបង្កើតនៅ new file ថ្មីមួយទៀតដែលខ្ញុំនិយាយថា which is going to be UDP client.py អូខេហើយក៏តដែលបងប្អូនអរគ្នាបាទវាសឹងថាដូចគ្នាខ្ញុំ copy path ដូចគ្នាអញ្ចឹងអូខេព្រោះយើងពេលណាយើងបង្កើតនៅ server យើងមាន IP address ឲ្យគេ connect យើងមាន port ឲ្យគេ connect មិនអញ្ចឹងបាទអញ្ចឹងនៅពេលដែលយើងបង្កើត client គឺយើងត្រូវតែធ្វើដូចគ្នាអូខេអញ្ចឹងកន្លែងនេះបាទខ្ញុំនឹងធ្វើការបង្កើតនៅ async function មួយដែល which is going to be និយាយថា async def start send message ផាសឲ្យ IP ហើយនឹង port with socket which is going to be socket.af internal network ហើយនឹង socket which is going to be sock underscore datagram with UDP client ចាំមើលកុំឲ្យជន់នឹងអ្វីដែលយើងនិយាយខាងលើ which is going to be ខ្ញុំនិយាយថា C client ទៅចុះ C client as C client មិនមែន with ទេ as C client អូខេអានេះក្រុមនេះគឺយើង send យកតែម្ដងបាទដំបូងយើងបង្កើត message មួយសិនដើម្បីយើងបង្កើត message បាទយើងត្រូវតែ convert message យើងឲ្យទៅជា byte មួយសិនដល់យើងនិយាយថា message set equal ទៅកាន់ message ដែលយើងចង់និយាយហើយចុងក្រោយយើងនិយាយថា encode ទេបាទអញ្ចឹងកាលណាយើងនិយាយ dot encode នឹងអង្គុយចេះគឺមានន័យថាវានឹងធ្វើការ convert បាននៅអ្វីដែលយើងនិយាយខាងមុខនេះឲ្យទៅជា byte បើខ្ញុំដាក់លើ message លើខ្ញុំនិយាយថា byte ឯងបាទវានិយាយថា variable message byte អូខេអញ្ចឹងនៅក្នុងនេះយើងអាចនិយាយបានយើងអាចនិយាយថា hello I am you អញ្ចឹងទៅចុះអូខេហើយចុងក្រោយបានយើងនិយាយថា C client ជា C client នេះបាទ .send ជា send to បាទពីព្រោះថានៅក្នុង TCP យើងប្រើនៅ send ពីព្រោះថានៅពេលដែលយើងប្រើនៅ send function គឺមានន័យថាយើងបាន connect ហើយបាទក៏ប៉ុន្តែនៅក្នុង UDP គឺយើងមិនអាចនិយាយថា send បានទេគឺយើងត្រូវតែនិយាយថា send to ពីព្រោះថាយើងអត់តបាន connect ទេមិនអញ្ចឹងយើងអត់តបាន connect ទេអញ្ចឹងកាលណាយើងអត់តបាន connect គឺយើងអត់ដឹងទេថា IP address និង port របស់ឬក៏ address របស់ server បាទយើងអត់តដឹងទេថា IP address យ៉ាងម៉េច port យ៉ាងម៉េចអត់ដឹងអញ្ចឹងនៅក្នុង line នេះគឺវាជាច្បាស់ណាស់បាទគឺពីរ argument ដែលយើងត្រូវប្រើគឺ which is going to be ទី1 message ដែលយើងត្រូវ send ហើយនឹង specific IP address ដែលយើងត្រូវ which is connect ទៅអញ្ចឹងទី1 argument ទី1 which is going to be message ដែលយើងចង់ send គឺ which is message នេះហើយ argument ទី2គឺ represent អំពី address ដែលយើងត្រូវ send បាទ address គឺយើង which is return ទៅកាន់ true false ដូច្នេះហើយយើងបាំងនៅ parenthesis មួយយើងនិយាយថា which is IP ហើយនឹង port ដែលយើងត្រូវ send ទៅតែប៉ុណ្្នឹងហើយបាទតែប៉ុណ្្នឹងនិយាយទៅអត់មានអីផ្សេងទៀតបាទតែប៉ុណ្្នឹងឥឡូវនេះយើង which is call which is async ledger function which is going to be async io.run and we pass which is going to be start client so ទៅនេះ start again start send message បាទ start send message ផាសឲ្យនៅ which is IP connection ហើយនឹង port connection ដែលយើងមានអូខេឥឡូវយើងចូលមកកាន់ directory យើងធ្វើការ start នៅ UDP server start ហើយនៅពេលដែលខ្ញុំ start នៅ UDP client ទៅបើវាធ្វើការ send message ទៅកាន់ server របស់យើងអូខេវា send ទៅហើយវានិយាយថា the message has been sent from which is 127.0.1 port blah blah ហើយនឹងចុងក្រោយវានិយាយថា and the message is hello I am new គេពិតជាត្រូវមែនពីព្រោះថា I am new man បាទឃើញទេបាទអូខេតែត្រឹមត្រូវក៏ប៉ុន្តែ console យើងបិទអាហ្នឹងគឺដោយសារតែយើងត្រូវតែដាក់នៅ input នៅខាងក្រោមនេះ just going to be input ផាសឲ្យនៅ
press any key to exit អូខេ start ម្ដងទៀត UDP server start UDP client អញ្ចឹងនេះវានៅ keep console ជាប់ហើយក៏ message ហ្នឹងអូខេ perfect អញ្ចឹងនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងទៀតហើយនៅក្នុងវគ្គក្រោយគឺយើងនឹងធ្វើការលក្ខណៈថាអូខេបើសិនជា client ពិតជាបាន send ពាក្យអីមួយបាទទៅកាន់ world server វានឹងធ្វើការ send បាទនៅពាក្យអីមួយមកកាន់ client នេះហើយយើងបន្តនៅ receive